ដល1 2 3 4 5 6បានចាប់ខ្សែហ្នឹងមិនគាត់ចាប់ខ្សែបានលេខប៉ុន្មាន3បានលេខ3បានអីខ្លះ4ទេបានអីវ៉ាន់អីខ្លះបាន3បានអីខ្លះ5ហ៎បាននំយកណាបាននំបាននំនំអីទៀតហើយបានអីទៀតហើយបានបាយផងបាយឆាន់ណាបាយឆាន់ហើយបានអីទៀតរៀបរាប់ឲ្យអស់បាន2ហ៎បានបកាទៀតឆ្ងាញ់ហ៎អឺឆាន់បានអត់បានអូបានច្រើនទេបានច្រើនតើមកអត់ប្រគេនលៅឆាន់ផងអឺឃ្លៀនលៅឃ្លៀនណាវាទូឯងបានអីឆ្ងាញ់ឲ្យលៅឆាន់ផងទៅឯងកូនអានិតលៅអត់អានិតខ្លាំងទេអត់ខ្លាំងឃើញលៅឃើញលៅហត់អត់ដើម្បីអីដើម្បីអត់ដើម្បីកូនមែនទេអើកូនកូនវិទូផងមែនអត់កូនវិទូផងអញ្ចឹងកូនវិទូត្រូវខំរៀនមែនទេចាណាកូនខំរៀនណាហើយមើលចេះកខខ្លះនៅចេះខខចេះហើយមកជិតឡើងទេមកចេះមកជិតឡើងទេមកកខកូនខងអកខខខងមកបានអសរកខខខកខងោកខងោអីទៀតកខកខងោកខងោចឆោចឆោចឆោញោចឆោលឺដថោដថោដោធនោបផោតផោពោភោមោភោមោដអតថោអថោតធនោចឆោបផោពោភោមោយោរលវោសាហឡាអខោអសំផលនៃចិត្តមកមេមកចាំផលចិត្តឡើងចុះចាំអំត្រាក់ដល់សុផាយសម្បត្តិសំផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចថាមសម្រេចសាធុបៃដងលើកដៃសុភះសាធុបៃដងសាធុសាធុសាធុថាមបៃដងសាធុបៃដងមួយទៀតអោតបានហើយ